សូមស្វាគមន៍ប្រិយមិត្តទូទាំងសេចក្ដីជនជាទីគោរពនឹងជាទីមេត្រីចាជួបគ្នាសាជាថ្មីម្ដងទៀតហើយនៅក្នុងថ្ងៃច័ន្ទដើមសប្ដាហ៍នេះដែលតេតតងទៅនឹងព័ត៌មានកំសាន្តរបស់ទូរទស្សន៍ BTV ចាតេតតងទៅនឹងអ្វីដែលជាសកម្មភាពនៃការចូលរួមសម្ដែងខ្សែភាពយន្តរបស់សិល្បករសិល្បការនីកម្មវិធីសិល្បៈរបស់ស្ថានីយ៍ទូរទស្សន៍នៅក្នុងស្រុករបស់យើងគឺជាតេតតងទៅនឹងព័ត៌មានសិល្បៈផ្សេងៗទៀតដែលនេះគឺជាកម្ម
ចាប់ប្រិមត្តរទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មានកំសាន្តដែលអ្នកខ្ញុំនឹងលើកយកមកធ្វើការជម្រាបជូនទៅដល់ប្រិមត្តរទស្សនិកជននោះចាគឺតកតទៅនឹងកម្មវិធីមួយរបស់ស្ថានីយ៍ទ្រទូបាយ័នតកតទៅនឹងកម្មវិធី ហើយនៅក្នុងសប្តាហ៍នេះចានាងខ្ញុំនឹងនាំអារម្មណ៍ប្រិមត្តរទស្សនិកជនទៅជួបជាមួយនឹងតារាកិត្តិយសដែលពួកគាត់ទាំងបីរូបនោះគឺបានមានវត្តមាននៅក្នុងកម្មវិធីឆាឆាឆារបស់ស្ថានីយ៍ទ្រទូបាយ័នហើយតកតងទៅនឹងការចូលរួមសម្ដែងក៏ដូចជាការចូលរួមប្រកួតប្រជែងនៅក្នុងកម្មវិធីឆាឆាឆានោះយើងឃើញថាពិតជាមានភាពសប្បាយរីករាយមែនទែន ហើយតើតោងតឹងការបញ្ចេញនៅសមត្ថភាពរបស់ពួកគាត់ដោយសារតែកន្លងមកយើងធ្លាប់តែឃើញពួកគាត់ចាគឺជាតារាសម្ដែងមិនថាតែជាតារាចម្រៀងតារាសម្ដែងនៅឈុតឆាកក្រៅខេនិងភាពយន្តផ្សេងៗទៀតទេក៏ប៉ុន្តែនៅពេលដែលគាត់ចូលខ្លួនមកប្រកួតប្រជែងកម្មវិធីឆាឆាឆានេះពួកគាត់ត្រូវប្រើសមត្ថភាពអាចមកស្រាយបទចម្រៀងភាពក្លាហានរបស់គាត់ដើម្បីជាការឆ្លើយតបទៅនឹងការផ្ដល់ជូននៅវិញ្ញាសាចាពី អ្នករៀបចំកម្មវិធីឆាឆាឆានេះដើម្បីធ្វើឲ្យទូរទស្សនិកជនហ្នឹងគឺចាប់អារម្មណ៍ក៏ដូចជាផ្ដល់បន្ទូឲ្យគាត់ថាតើគាត់នឹងចាញ់ឬក៏ឈ្នះតកតងទៅនឹងការអញ្ជើញចូលរួមរបស់ពួកគាត់ឥឡូវយើងចង់ដឹងអំពីចំណាប់អារម្មណ៍របស់តារាកិត្តិយសរបស់យើងដែលមានវត្តមានខ្លាយទៅជាបេក្ខជនបេក្ខនារីនៅក្នុងកម្មវិធីឆាឆាឆានោះថាតើពួកគាត់មានចំណាប់អារម្មណ៍យ៉ាងណាខ្លះចាជួបជាមួយនឹងពួកគាត់ទាំងអស់គ្នា បាទសូមជម្រាបសួរខ្ញុំបាទគិរីបាទនៅក្នុងថ្ងៃបាទទៅវានៃក្តីស្រឡាញ់ខ្ញុំបាទក៏សូមជូនពរដល់បាទអរលោកលោកស្រីអ្នកកញ្ញាដែលបាទរស់នៅនៅក្នុងប្រទេសជាតិចក្រកម្ពុជាទាំងអស់ឲ្យជួបតាសេចក្តីសុខជាពិសេសបាទសូមឲ្យកូនកូនផ្ដល់សេចក្តីស្រឡាញ់ជូនដល់មាតាបិតាគ្រូគ្រប់រូបហើយសូមបាទអ្វីដែលសំខាន់ក៏សូមឲ្យបងប្អូនទាំងអស់បាទខិតខំប្រឹងប្រែងសិក្សារៀនសូត្រអ្វីដែលសំខាន់ជានិតទៅទៀតបា
ដល់បងប្អូនពុកម៉ែទាំងអស់ដែលតែងតែទស្សនានិងគាំទ្រនៅស្ថានីយ៍ទូរទស្សន៍បាយ័នហើយថ្ងៃនេះដែរនេះខ្ញុំមានកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធីឆាឆាឆាហើយសម្រាប់បងនៅសេចក្តីស្រឡាញ់ចានេះខ្ញុំក៏សូមជូនពរដល់ជាដបងគេគឺអ្នកម៉ាក់ហើយនឹងលោកយាយរបស់នាងខ្ញុំសូមជូនពរឲ្យគាត់មានសុខភាពល្អហើយឲ្យគាត់ គឺថានៅជាមួយកូនចាស់បានយូរហើយជាពិសេសហ្នឹងក៏សូមជូនពរដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់សូមឲ្យជួបតែមនុស្សល្អហើយស្លាញ់គ្នាបានយូរអង្វែងអ្នកដែលមិនតាន់មានគូសូមឲ្យឆាប់មានគូហើយចង់ប្រាប់ថានាងខ្ញុំស្លាញ់ក្រុមគ្រួសារនាងខ្ញុំហើយក៏ស្លាញ់ដល់អ្នកម៉ាក់ហើយនឹងលោកយាយខ្លាំងមែនទែនធ្វើបាត់តែនាងខ្ញុំអត់បានឃើញមុខប៉ាតាំងពីតូចមកប៉ុន្តែអ្នកម៉ាក់ចាំបីបាក់នាងខ្ញុំបានយ៉ាងល្
ក៏រំនឹងជំរាបសួរទស្សនិកជននៅមុខកញ្ចក់ទូទួចាអ្នកខ្ញុំនៅមួហើយនៅក្នុងថ្ងៃនេះអ្នកខ្ញុំបានចូលលេងកម្មវិធីឆាត់ឆាចាហើយមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងណាស់តែអត់ដឹងចាញ់ឈ្នះទេចាហើយក្នុងឱកាសទិវាបុណ្យនៃសេចក្តីស្រឡាញ់នាងខ្ញុំក៏សូមចាប្រាប់ផ្ដាំទៅអ្នកម្ដាយនាងខ្ញុំក៏ដូចជាក្រុមគ្រួសារទាំងអស់ថានាងខ្ញុំស្រឡាញ់ពួកគាត់ណាស់ហើយក៏សូមជូនពរឲ្យបងបងឬក៏ប
nong chet arba darakat yu arba yeng min lok swan kiri kenyalam lekana nong kenyalam nong muat aji
ជាពិសេសនោះគឺសម្ដាយចំពោះលោកឪពុកអ្នកម្ដាយអ្នកមានគុណលោកគ្រូអ្នកគ្រូសាច់ញាតិក៏ដូចជាបង្ហាញនៅកិច្ចការងារសប្បុរសធម៌មួយចំនួនទៀតនៅក្នុងឱកាសនៃថ្ងៃក្តីស្រឡាញ់ដែលមានយោទិវានៃក្តីស្រឡាញ់នោះទៅប្រើប្រាស់នៅក្នុងផ្លូវអវិជ្ជមានទេក៏ប៉ុន្តែបើជាយកនៅអ្វីដែលសំខាន់និងល្អដែលចេញអំពីភាពសុចរិតរបស់បងប្អូនយើងដើម្បីជាការចែករំលែកទៅដល់លោកឪពុកអ្នកម្ដាយ អ្នកមានគុណក៏ដូចជាលោកតាលោកយាយដែលសុខសាន្តតាជាមនុស្សសំខាន់នៅក្នុងដួងចិត្តរបស់ពួកគាត់ដែលនេះគឺជាការឆ្លើយនៅអ្វីដែលជាចំណាប់អារម្មណ៍និងអ្វីដែលជាផ្លូវចិត្តចាស់គឺអ្វីដែលជាពាក្យពិតចាស់នៅក្នុងផ្លូវចិត្តរបស់ពួកគាត់ដើម្បីសម្ដែងទៅកាន់ទូរទស្សនិកជននៅក្នុងឱកាសនៃការអញ្ជើញចូលរួមនៅក្នុងកម្មវិធីឆាឆាឆារបស់ទូរទស្សន៍បាយ័នផងដែរហើយតើតោងទៅនឹងកម្មវិធីឆាឆាឆានេះប្រិមត្តទូរទស្សនិកជន
ការអញ្ញាញនិងបង្កើតនូវទស្សនវិជ្ជាសិល្បៈដ៏សម្បូរបែបតាមរយៈកញ្ចក់ទូរទស្សន៍បច្ចុប្បន្នក្នុងកម្មវិធីឆាឆា ចាប់ប្រិមត្តទស្សនិកជនជាទីមេត្រីចាតតតទៅនឹងព័ត៌មានជាបន្តទៀតខ្ញុំក៏មាននៅព័ត៌មានដល់គួរចាប់រំមួយដើម្បីជាការជម្រាបជូនទៅដល់ឪពុកម្ដាយបងប្អូនប្រិមត្តទស្សនិកជនដែលតតទៅនឹងអ្វីដែលយើងនឹកស្មានមិនដល់ជាពិសេសនោះគឺសមត្ថភាពរបស់គាត់ដែលជាជនពិការក៏ប៉ុន្តែគាត់មានសមត្ថភាព មិនគឺថាសឹងតែខ្លាំងជាងអ្នកដែលគាត់ដែលមានកាយសម្បត្តិគ្រប់គ្រាន់ទោះបីជាគាត់ពិការភ្នែកឬក៏យ៉ាងណាក្តីនោះក៏ប៉ុន្តែគាត់មានសមត្ថភាពចានៅក្នុងការបកស្រាយបទចម្រៀងយ៉ាងពិរោះរណ្ដំហើយតេតតងទៅនឹង UNICEF ចាដែលជាម្ចាស់ជំនួយនៅក្នុងកម្មវិធីមួយរបស់អង្គការ ដែលមានចំណងជើងថា Uptown Funk ឬហៅថាបទទីក្រុងទាន់សម័យតាមការដឹងរបស់លោកអ៊ូប៊ុនថេងដែលជាប្រធានផ្នែកប្រតិបត្តិរបស់អង្គការនេះក៏មកអង្គការរបស់លោកគឺបានយកបទរបស់អាមេរិកាំងគឺបទដែលមានចំណងជើងថា Happy ចាគឺជាសំនៀងដើមរបស់លោកPharrell Williams ហើយក្រុមសិល្បករបស់Epic Art បានសម្ដែងត្រាប់តាមចម្រៀង Happy ដែលមានឈ្មោះថា Epic Art Cambodia Perform Happy Parallel Williams ហើយដាក់បញ្ចូលទៅក្នុងYouTube ហើយនេះគឺជាបទទី1ចារបស់ក្រុមសិល្បករបស់Epic Art រយៈពេល6ខែប៉ុណ្ណោះយើងឃើញថាEpic Art Cambodia Perform Happy Parallel Williams នៅក្នុងYouTube ហើយចំពោះបទដើមរបស់គេនេះគឺមានអ្នកគ្រប់គ្រងចំនួនជាង560000នាក់ហើយបន្តពីទទួលការគ្រប់គ្រងខ្លាំងនៅបទទី1នេះអង្គការEpic Art បានកំពុងថតបទមួយទៀតចារបស់អាមេរិកដែរនោះគឺបទទីក្រុង អន្តរជាតិបានកំពុងថតបទមួយទៀតចារបស់អាមេរិកដែរនោះគឺបទទីក្រុងអតនសម័យគឺUptown Funk ដើម្បីឲ្យក្រុមសិល្សសិល្បករបស់Epic Art នោះធ្វើកាយវិការត្រាប់តាមហើយបទចម្រៀងនេះគឺគាំទ្រថវិកាពីអង្គការUNICEFបទចម្រៀងដែលមានចំណងជើងថាUptown Funk នេះគឺជាបទចម្រៀងដើមរបស់លោករ៉ូណូម៉ាដែលមានអ្នកគាំទ្រជាង200,000នាក់ហើយពេលនេះការថតនោះបានចាប់ផ្ដើមហើយហើយបទនេះគឺមានរយៈពេល4នាទី31នាទីហើយបទចម្រៀងទីក្រុងតនសម័យនឹងត្រូវដាក់បញ្ចូលទៅក្ន
Season Uptown Funk Parody đại lục ủng bình thấy còn miền trung nữ chất hạ bọt mấy nít cha nâng miền nẹ quam trâu càng tệ tràn hai bọt trầm riêng nít còn miền ca quam trâu pì ở UNICEF đại sao từ bọt trầm riêng nít cứ bọn hai pì tệp cơ sở trả rạp bọt kháng sản lập bạc có mân hà tại bộ quát chia chôn pì ca nâng mân pì ca hai trầm riêng nít cứ bọn hai pì ca khơi mà tập hiệp xâm lai rạp bọt quát nét mân mến chia pì ca rạp hiệp hai nâng nông xoan là xa cha ca pì pê thamay thamay cơ lòng tên nếp nhạc rây ôn sốc nít đại chi nẹ cực rộng nạ đặc nôm chôn kủa rạp bọn ca epic art nơi Campuchia mà chạy thang ông ca là bọn nẹ sẽ cứ ăn vọng nơi cam thi chung một bầy cứ cam vị thi tìm muối ca ọp rộng mình chôn khí đại miền cùng rộng bì hay không lúc cứ cùng rộng tìm muối chạy tôn tên năng vẹn bằng đo mà đà sẽ là bạc bài chung rõ đại bắt đầu là các đo dư vụ vầy bì ca cực rập hết nâng mân bì ca nâng nông khai công bốt cho nâng khai nền nền nơi bà tê Campuchia
ឲ្យចូលរៀនសិល្បៈបែបចម្រោះគម្រោងហើយទី2នោះការអប់រំពិសេសដែលផ្ដល់សេវាអប់រំដល់កុមារខ្សោយបញ្ញាក្នុងខេត្តកំពតហើយកម្មវិធីទី3ចាស់គឺអាជីវកម្មសង្គមមានបើកហាងកាហ្វេ Epic Art កន្លែងលក់អនុស្សាវរីយ៍ក្រុមសិល្បករសម្ដែងអាជីពដែលពួកគេសម្ដែងជាមួយគ្នារវាងអ្នកពិការគ្រប់ប្រភេទហើយជាមួយនឹងអ្នកដែលគាត់មិនពិការហើយកម្មវិធីទី3គឺសិល្បៈសហគមន៍មានគម្រោងសិល្បៈក្នុងសាលាគម្រោងសម្ដែងសិល្បៈក្នុងប្រទេសនិងគម្រោងការស្រាវជ្រាវនិងពង្រីកបណ្ដាញក្នុងសង្គមហើយពេលដែលយើងសួរថាតើវាអាចនឹងមានការប៉ះពាល់ទៅដល់កម្មសិទ្ធិបញ្ញារបស់ម្ចាស់ចម្រៀងដើមឬក៏យ៉ាងណានោះអ្នកស្រីអ៊ុនសុកនេះបញ្ជាក់ថានេះគឺជាបទដែលគេបើកទូលាយឲ្យនរណាណាដែលអាចយកមកធ្វើបានដូចគ្នាដែរហើយអ្នកសម្ដែងដែលជាអ្នកពិការទាំងអស់នោះគឺពួកគាត់ចេះសុទ្ធតែហាត់រៀនផ្នែកសិល្បៈយ៉ាងត្រឹមត្រូវបើទោះបីជាពួកគាត់ខ្លះជាមនុស្សថ្លង់ពិការរាងកាយពិការភ្នែកនិងពិការមិនពិការក៏ដោយក៏ប៉ុន្តែគឺពួកគាត់មានសមត្ថភាពសម្ដែងនិងមានអ្វីដែលយើងឃើញថាជាទេពកោសល្យពីធម្មជាតិរបស់ពួកគាត់ណានៅក្នុងការបង្ហាញជូនប្រិមត្តទូរទស្សនិកជនដូច្នេះប្រិមត្តទូរទស្សនិកជនគឺអាចចូលបានតាមរយៈYouTube ដើម្បីស្វែងរកចានៅបទចម្រៀងរបស់ខាងក្រុម Epic Arts Cambodia ដែលពួកគាត់ទោះបីជាអ្នកខ្លះគាត់មិនពិការភ្នែកឬក៏មិនពិការកាយសម្បទាក៏ដោយឬក៏អ្នកដែលគាត់ពិការក្តីក៏ប៉ុន្តែគឺពួកគាត់មានសមត្ថភាពនៅក្នុងការសម្ដែងចាការច្រៀងបញ្ចូលគ្នាដែលសំនៀងរបស់ពួកគាត់ហ្នឹងគឺពីរោះហើយមកទល់នឹងរយៈពេលត្រឹមតែ6ខែយើងថាក៏មានអ្នកគ្រប់គ្រងប្រមាណជាជាង 100,000 អ្នកហើយដែលនេះក៏ជាការលើកទឹកចិត្តនិងផ្ដល់កម្លាំងចិត្តចាសម្រាប់ជនពិការឲ្យពួកគាត់បានសម្ដែងនៅសមត្ថភាពដែលសារយើងឃើញថាកន្លងមកតកតងទៅនឹងការផ្ដល់នៅសិទ្ធិនិងតម្លៃទៅដល់ដល់ជនពិការនោះរាជរដ្ឋាភិបាលកម្ពុជាលោកមានការគិតគូរមែនតែនដើម្បីរក្សាក៏ដូចជាធ្វើយ៉ាងម៉េចនោះយើងមិនដោះបណ្ដានៅសមត្ថភាពរបស់ជនពិការនិងផ្ដល់ឱកាសពួកគាត់ចូលក្នុងសង្គមនៅពេលដែលពួកគាត់មានសមត្ថភាពនិងទេពកោសល្យពិតប្រាកដពិតជាត្រូវបានទទួលការគ្រប់គ្រងហើយអ្វីដែលសំខាន់យើងឃើញថាតាមរយៈការឧបត្ថម្ភរបស់ការ UNICEF នេះក៏ជាការផ្ដល់នូវកម្លាំងចិត្តនិងការលើកទឹកចិត្តបន្ថែមទៀតសម្រាប់ពួកគាត់ជាជនពិការដែលមានសមត្ថភាពនៅក្នុងការបកស្រាយបទចម្រៀងការសម្ដែងសិល្បៈផ្សេងៗទៀតដែលទទួលបានការចាប់អារម្មណ៍និងការគ្រប់គ្រងពីសំណាក់ប្រិមត្តទ្រុតសិកជនផងដែរចាសសូមអរគុណច្រើនប្រិមត្តទ្រុតសិកជនជាទីគោរពនិងជាទីមេត្រីចាសអំបញ្ញមិញលោកអ្នកបានទទួលជ្រាបនៅព័ត៌មានកំសាន្តក៏ដូចជាព័ត៌មានគួរចាប់អារម្មណ៍តទៅទៅនឹងសមត្ថភាពរបស់ជនពិការតាមរយៈការឧបត្ថម្ភរបស់ការ UNICEF ហើយនៅក្នុងថ្ងៃស្អែកចាសអ្នកខ្ញុំនឹងធ្វើការជម្រាបជូនលោកអ្នកនៅព័ត៌មានកំសាន្តផ្សេងៗទៀតរបស់បណ្ដាញទូរទស្សន៍ព័ត៌មាន BTV ក៏ដូចជាតទៅទៅនឹងការសម្ដែងថតខ្សែភាពយន្តរបស់ក្រុមសិល្បករសិល្បករនីនិងរឿងរ៉ាវមកពីខាងក្រៅស្រុកតទៅទៅនឹងតារា Hollywood ចំណែកពេលបន្តិចទៀតនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅកម្មវិធីផ្សាយក៏ដូចជាព័ត៌មានដែលមានជាបន្តបន្ទាប់ទៀតពីបណ្ដាញទូរទស្សន៍ព័ត៌មាន BTV